បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីតារាស្រីចិត្តខ្លាំងវ៉ាហ្សានិងស៊ូលីជាប់ឈ្មោះជាតារាស្រីដែលខ្លាហានអត់ពាក់អាវក្នុងដើរតាមផ្លូវយ៉ាងជាជាក់តារា K-pop ស្រីទាំងពីរមកពីជំនាន់ផ្សេងគ្នាពលគឺអតីតតារាចម្រៀងស្រីស៊ូលីមកពី K-pop ជំនាន់ទី2ចំណែកតារាចម្រៀងស្រីវ៉ាហ្សាសមាជិកក្រុមម៉ាម៉ូបាទមកពី K-pop ជំនាន់ទី3ប៉ុន្តែអ្នកទាំងពីរមានភាពខ្លាហាននឹងមានចំណងចំណូលចិត្តបាទមួយដែលស្រដៀងនឹងគ្នាផងដែរបច្ចុប្បន្នពិតណាស់តារាចម្រៀងស្រីទាំងពីរនេះមានភាពខ្លាហានបញ្ចេញនៅអ្វីដែលខ្លួនឯងចូលចិត្តដោយការមិនពាក់អាវក្នុងបាទទោះបីជាអ្នកទាំងពីរដើរតាមទីសាធារណៈក៏ដោយក៏អ្នកទាំងពីរមិនសូវខ្វាយខ្វល់ជាមួយនឹងក្រសែភ្នែកអ្នកដទៃឡើយពលគឺអាស្រ័យទៅលើអារម្មណ៍របស់អ្នកទាំងពីរបើសិនជាពួកគេមិនចង់ពាក់អាវក្នុងនោះពួកគេនឹងមិនពាក់ឡើយគឺពួកគេនឹងពាក់តែអាវយឺតឬអាវរលុងបាត់រលុងតែមួយជាន់តែប៉ុណ្ណោះដែលនេះជាសេរីភាពនៃការសម្រេចចិត្តដ៏គួរឲ្យសរសើររបស់អ្នកទាំងពីរបាទតួយ៉ាងបើទោះបីជាបាទគ្រាដំបូងដំបូងមហាជនមានប្រតិកម្មខ្លាំងមិនមានការពេញចិត្តយ៉ាងណាក្តីប៉ុន្តែនៅពេលនេះពួកគេក៏បែរជាមានការកោតសរសើរនិងគាំទ្រចំពោះបាទ Friend បាទចំនួនថ្មីពោពេញដោយសេរីភាពមួយនេះផងដែរបាទសម្រាប់អត្ថបទព័ត៌មានមួយនេះដែរខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទអរគុណសូមជម្រាបលា